្អើលទាំងព្រឹកព្រលឹមដួលរលំដើមឈើទៀតហើយនៅក្បែរមន្ទីរពេទ្យកុន្ធបុប្ផាដើមឈើធំមួយដើមសង្ស័យតែពុកផុយឫសកែវអស់ទៅហើយទើបដួលរលំទៅលើផ្លូវបង្កឲ្យមានការកកស្ទះចរាចរណ៍តែមិនប៉ះពាល់ដល់អ្នកធ្វើដំណើរនោះឡើយហេតុការណ៍នេះបង្កការផ្សាក់ផ្អើលកាលពេលវេលាម៉ោង6ព្រឹកត្រូវនៅថ្ងៃទី9ខែឧសភាឆ្នាំ2024នៅត្រង់ចំណុចជាប់នឹងរបងមន្ទីរពេទ្យកុន្ធបុប្ផាស្ថិតនៅតាមបណ្ដោយផ្លូវលេខ90សង្កាត់វត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញបើតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋរស់នៅក្បែរនោះបានប្រាប់ឲ្យដឹងថាគាត់បានដើរហាត់ប្រាណនិងឧស្សាហ៍ដើរឆ្លងកាត់កំណាត់ផ្លូវលេខ90នេះជារៀងរាល់ព្រឹកតែម្ដងខណៈពេលមកដល់វេលាម៉ោងកាត់ហេតុស្របពេលនោះគាត់កំពុងឈរនិយាយគ្នាជាមួយអ្នកលក់ភេសជ្ជៈក្បែរនោះលុះមួយសន្ទុះក្រោយមកក៏ឮសំឡេងបាក់ដើមឈើយ៉ាងខ្លាំងផ្អើលអ្នករស់នៅជុំវិញកន្លែងកាត់ហេតុរត់ចេញមកមើលតែម្ដងបើតាមប្រភពពីអាជ្ញាធរបានបញ្ជាក់ថាមូលហេតុដើមឈើយ៉ាងធំនេះដួលរលំគឺដោយសារតែឫសកែវរបស់ដើមឈើនេះពុកផុយអស់ទៅហើយបណ្ដាលឲ្យដួលរលំបែបនេះអាជ្ញាធរបន្តទៀតថាក្នុងហេតុការណ៍នេះដែរមិនបានបង្កឲ្យមានមនុស្សរងរបួសនោះឡើយបន្ទាប់ពីកើតហេតុភ្លាមៗលោកជាខេមាអភិបាលខណ្ឌដូនពេញបានចុះមកដល់ទីតាំងផ្ទាល់តែម្ដងហើយលោកអភិបាលក៏បានតំណាក់តំណងទៅក្រសួងសាធារណការឲ្យជួយចុះមកកាត់ដើមឈើខាងលើផងដែរក្រោយពេលកើតហេតុក្រសួងសាធារណការនឹងដឹកជញ្ជូនបានចុះមកដល់រួចធ្វើការកាត់ដើមឈើមួយដើមយ៉ាងធំនេះចេញនឹងដើម្បីកុំឲ្យមានការកកស្ទះចរាចរណ៍ក្នុងការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋទោះបីជាគ្មានការគ្រោះថ្នាក់ដល់អ្នកធ្វើដំណើរយ៉ាងណាក៏ដោយប៉ុន្តែគួរតែមានការប្រុងប្រយ័ត្នផងដែរសាច់ស្អាតភ្លឺរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងដាច់យ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดหอยจูดบานอยู่